ឥឡូវទៅថតទិដ្ឋភាពនៅមុខលោកតាសួងពួកអីភីចាក់ឡងសេឡងសេកៅមកចាក់ទៅតុងហ่าអានឡានចាក់ទៅតុងនេះឡានឡានកន្លងអានេះឡានឡាយទៅទៅទេទៀនឥឡូវចាំមើលតាពុទ្ធបីសុំបីសុខបីចម្ការនឹងទីនេះអញ្ចឹងណាបងទៅទុកបាទឥឡូវនេះគឺបន្តពីវីដេអូមុនពុកម៉ែបងឥឡូវនេះគឺគ្លៀងបាទគឺគ្លៀងហើយរារឹងនៅតែរលឹមស្វែងគ្រឹកដដែលបាទទៀតលេងរឹងវាយស្រួយបាទគឺគ្លៀងខ្លាំងបាទគឺមានឡានមួយឡាននេះគឺដាក់តុងដាក់ភ្លៀងគឺមានន័យថាតុងសាសនាឡានសាសនាដែលមកក្នុងគុំបំណងបាទបងប្អូនគឺទៀតនៅឯវត្តសុទ្ធពុកម៉ែបងប្អូនអង្គបាទឥឡូវយើងចាំឡានពីសិនបាទយើងខ្លាចមានបញ្ហាគុណចរាចរចឹងនេះយើងក៏នៅក្នុងនេះបណ្ដោះអាសន្នចឹងបាទនៅមួយនៅក្នុងឆាត់ដែរបាទនេះតែបងប្អូនសាទរជ័យមកច្រើនអូបាទសេចក្ដីថាពុកម៉ែបងប្អូនដល់គ្នាបាទបាទហើយនេះគឺជាទិដ្ឋភាពនៅក្នុងថ្ងៃទី4ថ្ងៃទី4ហ្នឹងណាទី4ខែសីខែកញ្ញាខែកញ្ញាណាមិនមែនខែ24សីហាណាបាទហើយនេះគឺជាទិដ្ឋភាពទាំងស្រុងនៅក្នុងវត្តអញ្ចឹងពុកម៉ែបងប្អូនលោកយាយដែលចង់ដឹងអំពីទិដ្ឋភាពថាតើនៅក្នុងវត្តស្ថានភាពនៅក្នុងវត្តឥឡូវហ្នឹងវាទៀតស្ថានភាពនៅក្នុងវត្តមានពុទ្ធបរិស័ទមកច្រើនទេថ្ងៃនេះយើងឃើញថាអត់ទៅមកច្រើនទេដោយសារមានភ្លៀងបាទភ្លៀងណាមួយចូលសាគាត់របស់សាយើងទុកពេលវាឲ្យប្រសងទាំងអស់នៅវត្តសុទ្ធដើម្បីបាទបានសម្រាបានសិក្សាធម៌បន្ថែមអញ្ចឹងណាពួកអាចបានកលិចមកមុននេះក៏គឺតែចាប់ដើមស្បែងចោលទៅឲ្យដើម្បីវាបាទឲ្យកាន់តែកលាយបាទអត់ថាទៅចាប់មកគឺចាប់អ្វីដែលមិនចាប់ទៀតចាប់ពីផ្នែកមកបងរៀនធ្វើវាជាស្រេចបាទកាប់ដើម្បីធ្វើចូលកន្លែងនេះទៅជីកប្រព័ន្ធរបស់ទឹកទៀតអូមែនទេជាងសសធ្វើគេសួរជាងអូកោះដើមនេះតើកោះដើមស្បៃចោលអានេះហៅដើមស្បៃដើមស្បៃអូនេះដើមបាទដើមស្បៃកោះទាំងរឺហ្មងបាទធ្វើការរបស់កោះរលំកោះចាំតាមដងណាពុកម៉ែបងប្អូនអ្នកគ្នាអូខាងនេះក៏កោះមួយដែរនេះកោះដើម្បីអបិរៀងវាខ្លះដល់ពេលដុសវាហៀងភាកគ្នាពេកណាដើម្បីយកទីតាំងនឹងធ្វើហុំអញ្ចឹងណាធ្វើអីផ្សេងផ្សេងអញ្ចឹងណាមិនច្បាស់បានថត់ខ្ញុំនេះទេបងព្រមព្រមថត់ហើយទៅថត់នៅនេះតិចហើយថត់ហ្នឹងមិត្តហ្នឹងដបោកហ្នឹងគេហៅដបោកបាទគេធ្វើខ្លួនសប្បាយមិត្តឆ្នៃអញ្ចឹងវិញឥឡូវទៅថត់ប្រតិភពនៅមុខលោកតាសួងពួកឯងភិកច្រើនពួកម៉ែបងប្អូនលោកយាយលោកតាគាត់ចង់ដឹងថានៅមុខបាទអាស្រមលោកតាសួរណាតែឥឡូវមិនក៏អ្នកលក់កលែងឲ្យលក់អស់គេលែងលក់អស់តែដកចេញអស់គេស្ងាត់គេរកចូលពួកអត់ទេចាំមិនប្រកាសដែរឲ្យលក់នៅខាងក្រៅអូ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 នៅបាក់ម៉ូតូមានអ្នកញ៉ាំបាទនេះគឺជាសកម្មភាពតែកំពុងចាក់ឡង់សេស្លាបលិចជឿបើឡេគេហៅថាបលិចឡាឆានទៅដូរយូរតើបងហ្នឹងចាបាទនេះនឹងគេហៅថាស្លាបលិចវិញបាទមកដល់បាច់បាត់ភាពជាមួយនឹងដឹកផែនផែនលីកុំឲ្យបងប្អូនបាទហូលផងទៅហូលមកតាមបងប្អូនចាក់ឡង់សេឡង់សេកៅមកចាក់ទឹកភ្លៀងតែម្ដងមកឡង់សេនេះអូបាទឡានបងប្អូនបាំងតង់ដែរបាទតែយើងកាន់ខាត់មួយរបស់ស៊ីផតមួយចាំតែចូលមកអរិយចឹងបាទខ្ញុំមកមកហៅស្មង
ីថតទៅទឹកពេលកន្លែងផ្សេងផ្សេងទៅឲ្យនៅនឹងកលអូចាក់ថ្ងៃបាទច្បាស់បាទចាក់ទឹកជូនតាមដងមកមកបាទហើយមានណាអាឡានគេហៅឡានគេចាណាទីឡានគួរមានបងចំនួននេះហៅឡានជំនួយបតុងចាភាសាខ្មែរយើងដើម្បីវាយកទៅឡានចាក់បេតុងឡានជំនួយហើយឡានចាក់បេតុងឡានចាក់បេតុងហ៎អាហ្នឹងគេឡានចាក់បេតុងនេះឡានឡានក្លុកអានេះឡានក្លុកឡានចាក់បេតុងអញ្ចឹងណាហ៎បាទឡានក្លុកបេតុងបាទអាចក៏បានណាខ្មែរបងប្អូនចាក់កំព្រៀងតែម្ដងមកទៅថាអីបាទធម្មតាគេចាក់បេតុងគេមិនចាក់ពីផឹកគេចាក់រាំងរាំងភ្លៀងបើមកវាភ្លៀងណាបើគេចៃដំពីភ្លៀងអញ្ចឹងចាក់ទាំងភ្លៀងហ្មងបាទចាក់ទាំងភ្លៀងវាដុកមកហើយចាក់ហើយតែប៉ិតឡានហ្នឹងគឺមកតាំងពីតាន់ភ្លៀងហ្នឹងហើយបើដល់ពេលចាក់ហើយមេឃភ្លៀងទៅហ្នឹងហើយធម្មតាគេចាក់គេមិនចាក់ពីផឹកដើម្បីពីផឹកវាមិនងាយភ្លៀងពេលពេលងាយមិនអញ្ចឹងបាទអញ្ចឹងអានេះគឺមិនចៃដំហ្នឹងអាហ្នឹងមេឃភ្លៀងបើពីភ្លៀងយើងគិតក្នុងនេះល្អទៅគឺតែចាក់តែជុំអញ្ចឹងបងណាបាទតែគុំងងណាស់ប្រហែលហើយនាំមានពុកក៏សាប់ទៅបាទតែកាលទៀតខ្ញុំយកពេកខ្ញុំមើលតាមព្រះពុទ្ធថាចាប់ព្រះពុទ្ធបាទតែយើងមើលលើមើលកន្លែងទូបច្ច័យនេះគឺស្ងាត់ហើយបងម៉ែបងប្អូនកន្លែងទៅតៃទៀនហើយចាំមើលតាពីបិណ្ឌមួយបិណ្ឌពីរចាំមើលចាណែនវិញហើយណែនហើយបងម៉ែបងប្អូននេះបាទអញ្ចឹងក៏មានបាទមានបច្ច័យបើកឲ្យបងប្អូនពជាការពៀនហើយបទសពនេះតាមម្ដងបាទឥឡូវដូចជាបានដឹងនោះគេដកច្រើនហើយបាទអានេះកន្លែងលោកអ៊ូសួងបងម៉ែបងប្អូនហើយអ៊ូសួងហើយមានពុកកូនសត្វម្នាក់មកអាយទៅកែធូរបីសុំដីសុខដីចម្ការនឹងទីនេះអញ្ចឹងណាបងម៉ែបាទបងម៉ែបាទអស់ហើយនេះមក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 តោះវាយធត់ហើយឥឡូវបាទយើងដាក់ក្រៅទៀតបាទគឺបងនេះមានបាយមានទាំងដំណឹងឯងបងដំណឹងឥឡូវបាយជុំជិះកាន់ឆាត់ទីបានអត់បានទេកាន់បានដែរកាន់ព្រិចក្នុងដកម៉ៃមួយទៀតបីដាក់ឲ្យបងឯងនិយាយគ្នាឥឡូវកាន់ទៅទៅពុកម៉ែបងប្អូនបាទនិយាយប៉ុណ្្នឹងក៏លឺដែរចង់ឲ្យលឺឲ្យច្បាស់ឲ្យបងប្អូនយើងចុះឈឹងពីគីមានដំណឹងច្បាស់ច្បាស់អូយើងណាទៅច្បាស់ច្បាស់អូហ្នឹងបីអីពួកគាត់ដាក់ទៅគឺតិចមាត់អេតិចតិចតិចទៅគុំយ៉ាមាត់ចាំបាច់ពុកម៉ែបងប្អូនបាទខ្ញុំធ្វើវីដេអូនេះរួមជាមួយនឹងបង The Camp Family ពុកម៉ែបងប្អូនអស់គ្នាបាទសូមពពាក់បលាយឲ្យគាត់មួយបាទបាទអាច្រឡំពាក់បលាយច្រឡំពាក់ម៉ៃអាមាត់នេះបាទដល់តែបងឲ្យយើងតទៅក្រៅទៀតបងឲ្យខ្ញុំសួរថាសួរបងថាបងមានដឹងនៅខាងតំបន់កោះឲ្យគេថាមានដំណឹងអីថ្មីថ្មីបាទដើម្បីចែកជូនដល់ពុកជីលោកតាយើងទាំងអស់គ្នាដែលកំពុងតែមើលវីដេអូនេះបងនៅក្នុងខាងតំបន់កោះហ្នឹងអត់មានថ្មីមានតែវិញទៅមានការធ្វើនៅបងមានបានផាត់បាច់នេះនឹងមិនបានថាដូចខ្លាំងគេអូនដែរក៏បាទនេះគឺបាច់ថ្មីបាទពីបងប្រុសដែលខ្ញុំបានសួរគាត់នោះគឺបាច់ហៅជាងថាហៅជាងអង្គរបាទអូនដែរបាច់គេបាច់ទេបាច់ទេអូថាគេហៅភីទេភីទេចូលយកវីដេអូមុនលេងមកតាំងបាត់ហើយខ្ញុំចាយ YouTube ប៉ុណ្ណឹង Facebook ក៏បាទហើយក៏ច្បាស់អរគុណចាស់បាទបានតែម្ដងទៀតបាទនេះតែទូរស័ព្ទបងខ្ញុំបាយឲ្យផ្លេតបាទហើយក៏ទៅយកទូរស័ព្ទបាយគាត់ក៏ចង់មើលវីដេអូថតគាត់ស្មើបងអូថ្ងៃនេះមេឃសោះសោះមិញខ្ញុំថតតាំងភ្លៀងថ្ងៃនេះណថតតាំងភ្លៀងទៀតខ្លាំងមកសោះមិញអឺខ្លាំងយូរហ្នឹងសោះតាំងភ្លៀងហ្នឹង
សុបាយវាគាត់មានអារម្មណ៍សុបាយសុបាយដែរថតតែ2នាក់ពីអ្នកមួយពូផានុកផានុកតែអីបានគឺឥឡូវដោដៃគូម្ដងថ្ងៃនេះដោដៃគូបាទដៃគូបាទធ្វើបាច់ភាពថ្មីថ្មីមួយឈឹមធីវីម្ដងពូឈឹមធីវីនឹងរុករកអ្វីដែលថ្មីបាទខ្ញុំមានតោះឡើងតាមកោះមកតោះទៅនៅខាងកោះហ្នឹងមានទស្សនវិជ្ជាថ្មីថ្មីតែយើងទៅផ្ដិតយកទស្សនវិជ្ជាជាក់ស្ដែងមកឮចោចឮឮថាបងឯងហ្នឹងគឺណាបងមានបងឯងហ្នឹងអត់ទេអត់បងអូអូបាទទៅខ្លែងផ្សេងវិញបាត់នេះអត់មែនតែនពុកម៉ែបងប្អូនអស់គ្នាប៉ុន្តែបងប្អូនអត់ច្បាស់ដល់យើងមិនហ៊ានអាកាត់បាទបាទឡាននេះមិនឡានពុតបោសាត់យើងមកជាធម្មតាបានពុតបោសាត់យើងតែមកប្រគិននៃបាទនៃគ្រឿងអ្វីគ្រឿងសម្ភារៈផ្សេងៗបាទនៅវត្តសុទ្ធពុកម៉ែបងប្អូននេះបាទឥឡូវយើងក៏លេចទៅមើលនៅក្នុងកោះវិញតាមដំណឹងគឺថ្ងៃទី7នេះបនបងនៅកោះកោះ2ខែកញ្ញាតាមរកហើយបងខ្ញុំមានអាអញ្ចឹងដោយសារមានបងប្រុសម្នាក់ដែលគាត់អ្នកម្ចាស់បនណាគេបានកំងផ្លៃឈើក្នុងមួយមុខគឺ100គីឡូចាបាទអញ្ចឹងកម្មវិធីគឺធំមិនដឹងពីកម្មវិធីទេគាត់អត់ដឹងដែរគាត់ថាថ្ងៃ7ហ្នឹងគឺកម្មវិធីបនថ្ងៃ7ខែកញ្ញានេះតាមដងណាបងតែឥឡូវចាំដងថ្ងៃហ្នឹងហ្មងថ្ងៃនេះយើងប្រាប់ហើយអានេះក៏ប្រហើបតិចតិចទេបាទឥឡូវទៅមើលថានឹងកោះមានអីថ្មីទៀតអត់មកវិញទាំងគ្នាមកមកវិញបាទកាងនេះដូចមិនមែនការកូនទេណាប្រហែលវិញគឺរហូតបើការកូនបាទរវល់ខ្លាំងប្រឹង3ថ្ងៃទេប្រហែលបងប្អូនអ្នកគ្នាបាទហើយការនេះមួយខែទៅមួយខែមួយឆ្នាំទៅមួយឆ្នាំបាទអត់ចេះបាទចេះពុកម៉ែបងប្អូនអ្នកគ្នាបាទឲ្យតែយើងមានកម្លាំងធ្វើបាទចំណូលក៏ចូលដែរមិនអញ្ចឹងទេបងណាបាទបងមានអ្វីថ្មីចែកដល់ពុទ្ធបរិស័ទយ៉ាងណាពុទ្ធទស្សនាវីដេអូនេះទេបងថ្មីបាយសមិញមាននៅខាងកោះណានេះយើងនឹងបានរុករងទៅផ្ដិតជាថ្មីមកទៅផ្ដិតយកទៅប្រៀបជាក់ស្ដាយមកបាទចុំចុំចុំតង់បើមកនេះក៏ថ្មីនេះស្ពានរនាបតែឥឡូវគេចាក់បេតុងពីលើអញ្ចឹងណាបាទបេតុងហីបាទស្ពានបេតុងស្អាតនៅក្នុងក្នុងកាមេរ៉ាស្អាតទេបាទទៅចាក់ថ្មីអញ្ចឹងស្ពាននេះយើងអាចដើរបានបានបាទដើរបានស្រួលហើយតែគេនៅដូចនៅលៀបពណ៌ទេនៅបងនៅនៅលៀបពណ៌ស្អាតច្រើនគេឲ្យគេនៅ 10% 20% អញ្ចឹងណាអូនមុំមកទៅនេះស្ពាននេះបាទស្ពានគេធ្វើឲ្យមុំណាបងឯងមិនដែលធ្វើលំលំទេបងមិនអញ្ចឹងទេបងឯងបើថ្ងៃបើថ្ងៃឆ្លៀងបាទមេឃបាទមិនទៀងទេបាទអញ្ចឹងបាទថាមានអ្វីទៀងទេលើលោកនេះមកបងប្អូនអស់គ្នាបាទបាទឥឡូវខ្ញុំជុំបន្តិចបាទខ្ញុំកម្លែកមើលជុំវិញហ្នឹងគឺឃើញបាទបាទបងដែលកំពុងសាំងផងបលបលាំងព្រះអង្គប៉ុននេះកំពុងតែបោកប្រើគឺគេបាទប្របាបាទគេក៏គេតង់មកក្រោមមកអញ្ចឹងគឺមកវាធ្លាក់នាំមកក្រោមអស់មិនអញ្ចឹងបងណាបាទឥឡូវយើងគួរតែសម្រាកសិននៅក្នុងអាណាទៅអង្គុយហ្នឹងហើយអង្គុយទៅដល់ហ្នឹងហើយយើងបញ្ចប់វីដេអូមួយសិនហើយចាំបន្តនៅវីដេអូថ្មីទៀតបាទយើងការពារដែរបាទការពារពីបាទគ្រប់កោរស្ទះបាទគេថាការពារទៅប្រសាជាងជាបានមិនអញ្ចឹងបងណាបាទអូមកខាងកៅពុនសកម្មទៀតបងនោះតើតាមប្រដិទេគ្រៀងទៅធ្វើទេលៀងមកចឹងហើយបាទសង្ឃឹមតាភិករៀងពីទៀតបាទខ្ញុំបាទចោះទៅរុករកវីដេអូថ្មីថ្មីផ្សាយផ្សាយចិត្តជូនពុកម៉ែបងប្អូនប្រជាពលរដ្ឋនេះឥឡូវនៅបលាំងព្រះអង្គចាប់ផ្ដើមបៀកពីម៉ោងបោកបោកបោកពីម៉ោងបានមកតើឥឡូវពុកម៉ែមកឥឡូវវីដេអូនេះសូមចប់ត្រឹមប៉ុណ្្នេះសិនហើយខ្ញុំនឹងបន្តវីដេអូថ្មីមួយទៀតដូចថាឥឡូវនឹងមានភ្លៀងកំពុងតែមានការភ្លៀងបាទសូមអរគុណសូមជម្រាបលា